ពងសុំជម្រាបសួរបងប្អូនរួមជាតិពេញពិភពលោកជាពិសេសបងប្អូននៅក្នុងបណ្ដាញ Facebook និងបណ្ដាញ YouTube ជាទីគោរពនិងជាទីរាប់អានថ្ងៃនេះខ្ញុំសូមឆ្លើយតបទៅអាតំណាងរាស្ត្រដែលឈ្មោះហ៊ូវ៉ាន់អប់រំប្រជាពលរដ្ឋខ្មែរយើងដែលគ្នាជាអ្នករងគ្រោះហើយមកដាក់ពាក្យគម្រាមធ្ងន់ធ្ងរបន្ថែមទៀតដោយចូលទៅលើទស្សនៈសុំនៅរោនៅសេចក្តីសុខតែមិនដឹងតែសឹកនៅកន្លែងណាបែរជាជនជាតិយួនមកនាំគ្នាមកពួតមកកាប់
ยืนกับมาเยืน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 
ទៅខ្មែរទេទឹកដីដែលយើងបាត់បង់វិនិច្ឆ័យកម្មហន្តរាយមកទល់នឹងសពថ្ងៃយើងសួរថាយួនតែអាណត្តិសូរយើងទេតែយើងបានសេចក្តីសុខទេមកទល់នឹងសពថ្ងៃហើយយើងកំពុងតែឈ្លោះទន្ទ្រានពីបញ្ហាវិបត្តិរវាងយួននិងខ្មែរហើយរហូតដល់យួនយកទឹកដីកម្ពុជាក្រោមសម្លាប់ប្រជាជាតិខ្មែរយើងរាប់លាននាក់តែខ្ញុំសូមសួរថាយួនវាអោយយើងបានសេចក្តីសុខទេនេះអាចកំពុងកំសាជួនជាតិខ្មែរនៅពេលប្រកាសមិនមែនទៅក្នុងទស្សនៈកំសាដោយអ